ប្រទេសយ៉ាងខ្លាំងនៅដំណើរទិសជាទៅប្រទេសជប៉ុននេះប្រទេសអាមេរិកចង់ឲ្យយើងបើកចំហប្រទេសជើងត្រូវហើយប្រទេសអាមេរិកវាចង់បើកចំហប្រទេសយើងតើគេជាមនុស្សប្រភេទណាទៅនោះហេតុផលណាមកគ្នាសាងសង់ទំនប់គឺជាការស្លាប់ឲ្យនឹងរស់ណាពេលភពលោកទាំងមូលគឺធំជាងជប៉ុនរាប់ពាន់ដងទៅទៀតនេះជាលើកទី1ហើយដែលឃើញនឹងញញឹមកូនឲ្យសំឡាប់សើកាមូតូយូម៉ាបានឬទេស្ដាប់ឲ្យច្បាស់ណានេះហើយជាកប៉ាល់ខ្មៅដែលខ
ឯងត្រូវធ្វើឲ្យជីវិតរបស់ឯងមាននីបំផុតលើលោកនេះកុំឲ្យខកបំណងឲ្យសោះពុកខ្ញុំនឹងរកចម្លើយឃើញហើយ